បើយើងចង់គេចអំពីការពិតនៃជីវិតគឺដូចចង់គេចអំពីស្រមោលខ្លួនឯងដូច្នោះដែរមនុស្សយើងដែលមិនលប់សតិគឺមិនប្រកាន់ស្រមោលថាជាទ្រព្យរបស់ខ្លួនឬត្រូវស្អប់ឬក៏ត្រូវភ័យខ្លាចចំពោះស្រមោលខ្លួនឯងនោះឡើយយ៉ាងណាការពិតនៃជីវិតគឺជាពួកធัวកាត់ឡើងអំពីបច្ច័យប្រៀបបីដូចជាស្រមោលដូច្នោះឯងការអស់កង្វល់គឺជាទីពឹងត្រៃហើមិនបានមានខុសអ្វីចាបមានអន់ស្អីមិនហៅទឹកមានក្រខុសគ្នាតែចិត្តនឹករលឹកប្រពុតបានដូចគ្នាខ្លឹមសារមនុស្សរស់ព្រោះចិត្តស្ងប់បានជួបប្រសពព្រះធម្មានឹកឋានបានត្រាស់ព្រះភគវីរាជគ្រឹះបូជាព្រះចាត់ដីរលឹកដល់គ្នាធម្មយាត្រាធម្មកថាមហាជោគជ័យនឹកអនិច្ចាមហាសម័យមិនថាជាអ្វីនៃក្រមគ្រាចំណងកចំណងអត្តឃាតមិនមែនជាផ្លូវទៅដុតឬទៅផុតបញ្ហាឡើយនាងរាជុមាលាកាតុកខ្លាំងចំណងកប៉ុន្តែបានជួបព្រះធម៌ដែលព្រះពុទ្ធអង្គទ្រង់ត្រាស់សម្ដែងក៏ដោះស្រាយបញ្ហាបានយើងមិនចងកតែយើងចងក្បួនគឺអរិយមគ្គអង្គ8ប្រការយើងមិនចងខ្លួនយើងភ្ជាប់នឹងភពឡើយតែយើងចងភ្ជាប់នឹងទិសដៅគឺព្រះនិព្វានមញ្ចៈបុរេមញ្ចៈបច្ឆតោមច្ឆេមញ្ចៈភវៈសបារគូយើងមិនសម្លាប់ខ្លួនប៉ុន្តែយើងសម្លាប់សេចក្តីប្រកាន់នៅអត្តភាពថាជាតួខ្លួនទាំងដែលគ្រប់គ្នាកំពុងតែប្រកាន់ហួងហែងនៅអវ័យណាអវ័យនោះក៏កំពុងតែដូរផ្លាស់គឺជាការបញ្ជាក់ថាមិនមានម្ចាស់មិនមានការគ្រប់គ្រងមានតែលក្ខណៈនៃសង្ខារធម៌សុទ្ធសុទ្ធប៉ុណ្ណោះការរលឹកដឹងធัวជាបច្ចុប្បន្នប្រព្រឹត្តទៅដើម្បីអស់ខ្វល់គឺមិនចាំបាច់ត្រូវការធัวអ្វីដតីផ្សេងទៀតមកជំនួសឡើយគ្រាន់តែមិនចាប់ប្រកាន់ធัวជាបច្ចុប្បន្នប៉ុណ្្នឹងឯងក៏ត្រូវបញ្ចប់កង្វល់នឹងសេចក្តីអាល័យបានហើយ